តមកបងប្អូនអរគ្នាយើងមកមើលវីដេអូប៉ូលី8តតែផកបាន2ថ្ងៃទេគឺតាក់ទងជាមួយនឹងវិភាគព្រំដែនខ្មែរថៃអ្នកផ្សារព័ត៌មានក៏បានសួរទៅអ្នកវិភាគថាបើសិនជាយើងប្រើនៅក្នុង MOU ព្រំដែនខ្សែបន្ទាត់1លើ2សែនតើយើងអាចខាត់បងទឹកដីថៃដែរឬទេចំពោះគាត់អ្នកវិភាគក៏បាននិយាយថាយើងអត់អាចខាត់បងទឹកដីទេយើងមិនខាត់ទេដោយសារតែ1លើ2សែននេះគឺជាបន្ទាត់មួយដែលច្បាស់លាស់ហើយបើយើង compare ជាមួយនឹង1លើ50000ហ្នឹងគឺវាខុសគ្នាត្រង់ថាខ្សែបន្ទាត់1លើ50000នោះគឺថៃយកមកប្រើប្រាស់រាល់ថ្ងៃហ្នឹងគឺវាប្រើបន្ទាត់ទូចៗហ្នឹងរហូតដល់4ខ្សែជន់ត្រួតលើគ្នា4ខ្សែគូសចិត្តគ្នា4ខ្សែអញ្ចឹងវាធ្វើឲ្យមានការភ័ន្តច្រឡំដល់ប្រជាជនថៃជាពិសេសគឺអ្នកនយោបាយថៃមួយចំនួនបានយករឿងនេះដើម្បីកេងប្រវ័ញ្ចនយោបាយជាមួយនឹងប្រជាជនថៃដើម្បីមានបញ្ហាអញ្ចឹងទៅគាត់ថាគាត់និយាយនេះគាត់សុកចិត្តឲ្យគេជេរគាត់ប្រសើរជាងឲ្យប្រជាជនថៃក៏ដូចជាប្រទេសថៃដើរផ្លូវមួយដែលវាមិនត្រឹមត្រូវអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះអ្នកនរគ្នានឹងឃើញថា1លើ2សែនគេគូបន្ទាត់ធំហើយជាមួយ1លើ50000គឺបន្ទាត់4ទូចៗគឺបន្ទាត់ខ្សែត្រួតស៊ីគ្នា4ទូចៗហ្នឹងវាធ្វើឲ្យមានការយល់ច្រឡំគ្នាមែនតើហើយបើ MOU នៅក្នុងកម្ពុជាថៃនេះតតមកខ្សែព្រំដែនហ្នឹងគឺក្នុង MOU គឺយើងប្រើ1លើ2សែនទាំងអស់អត់មាន MOU ណាដែលគេប្រើ1លើ50000ទេបងទិញឬចូល condo នៅតំបន់បឹងកេងកងមួយបងប្អូនខ្ញុំណែនាំគឺលើ condo នេះគឺមានប្រភេទ one bedroom 2 bedroom 3 bedroom គឺមានច្រើនប្រភេទមែនតើបងប្អូនអាចមើលផ្ទាល់បានចំពោះតម្លៃជួលល្អពិសេសជាមួយនឹងតម្លៃលក់ក៏ល្អការបង់ប្រាក់ងាយស្រួលបាទអរគុណ